ព្រះប្រិយមិត្តអ្នកស្ដាប់ជាទីមេត្រីនៅក្នុងការផ្សាយបន្តផ្ទាល់របស់ VOA នៅព្រឹកថ្ងៃអាទិត្យទី3ខែធ្នូឆ្នាំ2017នេះខ្ញុំលីម៉ូរីវ៉ាន់និងសហការីនៃក្រុមផ្សាយជាខេមរៈភាសាសូមស្វាគមន៍ប្រិយមិត្តអ្នកស្ដាប់ពីរដ្ឋធានី Washington ជាកិច្ចចាប់ផ្ដើមលោកចឹងពូជីននឹងជូនដើមរឿងព័ត៌មានសំខាន់ៗនៅវេលាព្រឹកនេះលោកប្រធានាធិបតីអាមេរិកដូណាល់ត្រាំនិយាយថាសកម្មភាពរបស់លោកមៃឃែលភ្លីនអតីតទីប្រឹក្សាសន្តិសុខជាតិក្នុងអន្តរការជាការស្របច្បាប់លោករដ្ឋមន្ត្រីការពារប្រទេសអាមេរិកម៉ាទីសបានជួបជាមួយប្រធានាធិបតីអេស៊ីបដើម្បីពិភាក្សាពីបញ្ហាភេរវកម្មនិងបញ្ហានៅតំបន់មជ្ឈមបូព៌ាការវាយប្រហាររួមគ្នាប្រឆាំងនឹងប្រភពប្រាក់ចំណូលរបស់ពួកតាលីបានបានបំផ្លាញថ្នាំញៀនដែលមានតម្លៃជាង50លានដុល្លារនៅក្នុងការផ្សាយរបស់ VOA នៅវេលាព្រឹកនេះយើងខ្ញុំមានសេចក្តីរាយការណ៍អំពីអ្នកតំណាងរាស្ត្រគណៈបក្សសង្គ្រោះជាតិមួយចំនួននិងលោកសំរាំងស៊ីមកជួបអ្នកតំណាងរាស្ត្រនិងមន្ត្រីអាមេរិកដើម្បីស្វែងរកអន្តរាគមន៍ទប់ស្កាត់ការធ្លាក់ចុះនៃលទ្ធិប្រជាធិបតេយ្យនៅកម្ពុជាហើយនឹងសេចក្តីរាយការណ៍អំពីអ្នកសម្ដែងអំពីសង្គ្រាមស៊ីវិលអាមេរិកវែកញែកអំពីរឿងចម្រូងចម្រាសទាក់ទងនឹងពូយានីយដ្ឋានតំណាងឲ្យរដ្ឋសហព័ន្ធភាគខាងត្បូងលោកអ្នកនាងនឹងបានស្ដាប់សេចក្តីរាយការណ៍ទាំងនេះក្រោយព័ត៌មានអន្តរជាតិដែលផ្សាយផ្ទាល់ដោយលោកចឹងពូជីនចាសសូមអញ្ជើញលោកពូជីនអរគុណលោកប្រធានាធិបតីសហរដ្ឋអាមេរិកដូណាល់ត្រាំបាននិយាយកាលពីថ្ងៃសៅរ៍ថាសកម្មភាពរបស់លោកមៃឃែលភ្លីនអតីតទីប្រឹក្សាសន្តិសុខក្នុងអន្លង់អន្តរការកាន់កាប់សេដ្ឋវិមានរបស់លោកត្រាំជាការត្រឹមត្រូវតាមច្បាប់លោកប្រធានាធិបតីត្រាំបានផ្ញើសារតាមប្រព័ន្ធ Twitter ក្នុងពិធីរៃអង្គាសប្រាក់របស់គណៈបក្សសាធារណរដ្ឋនៅក្នុងទីក្រុងញូវយ៉កថាខ្ញុំបានបណ្ដេញឧត្តមសេនីយ៍ភ្លីនពីព្រោះតែលោកបានភូតកុហកលោកអនុប្រធានាធិបតីនឹងការិយាល័យស៊ើបអង្កេតសហព័ន្ធ ABI លោកបានសារភាពទទួលទោសកំហុសចំពោះការភូតកុហកទាំងអស់នេះវាជាការខ្មាស់អៀនពីព្រោះតែសកម្មភាពរបស់លោកក្នុងអន្លង់អន្តរការជាការស្របច្បាប់មិនមានអ្វីដែលត្រូវលាក់លៀមនោះទេលោកប្រធានាធិបតីត្រាំបានបញ្ជូនសារតាមប្រព័ន្ធ Twitter ក្នុងពិធីរៃអង្គាសប្រាក់របស់គណៈបក្សសាធារណរដ្ឋនៅទីក្រុងញូវយ៉កលោកភ្លីនបានទទួលសារភាពទោសកំហុសកាលពីថ្ងៃសុក្រចំពោះការនិយាយកុហកភ្នាក់ងារសហព័ន្ធហើយលោកបានយល់ព្រមធ្វើកិច្ចសហប្រតិបត្តិការជាមួយពួកអ្នកស៊ើបអង្កេតដើម្បីពិនិត្យមើលការចោទប្រកាន់ពីការជ្រៀតជ្រែករបស់រុស្ស៊ីនៅក្នុងការបោះឆ្នោតប្រធានាធិបតីសហរដ្ឋអាមេរិកឆ្នាំ2016ហើយនឹងការខូបខិតរវាងរដ្ឋាភិបាលក្រុងមូស្គូនិងយុទ្ធនាការឃោសនាបោះឆ្នោតរបស់លោកត្រាំកាលពីព្រឹកថ្ងៃសៅរ៍ក្នុងកំណត់សង្កត់លើកទី1របស់លោកចាប់តាំងពីលោកភ្លីនបានចូលសារភាពទទួលទោសកំហុសនោះមកលោកត្រាំបាននិយាយថាមិនមានការខុបខិតជាដាច់ខាតរវាងយុទ្ធនាការឃោសនារបស់ឆ្នោតរបស់លោកនិងប្រទេសរុស្ស៊ីនោះទេលោកត្រាំបានប្រាប់ពួកនាយកព័ត៌មាននៅពេលដែលលោកចាកចេញពីសេតាវីមានទៅកាន់ទីក្រុងញូវយ៉កថាអ្វីដែលបានបង្ហាញមិនមានការខុបខិតទេមិនមានការខុបខិតទាល់តែសោះលោករដ្ឋមន្ត្រីការពារប្រទេសសហរដ្ឋអាមេរិកជីម៉ាទីសបានជួបជាមួយលោកអាប់ដុលហ្វាតាអ៊ីស៊ីស៊ីប្រធានាធិបតីនៃប្រទេសអេស៊ីបនៅក្នុងរដ្ឋធានីលើកែមុនពេលសន្និសីទប្រឆាំងពួកជ្រុលនិយមដែលផ្ដោតលើតំបន់អាហ្វ្រិកខាងលិចនៅថ្ងៃអាទិត្យនេះក្នុងអន្លង់នៅជំនួបនោះលោករដ្ឋមន្ត្រីការពារប្រទេសអាមេរិកម៉ាទីសបានចូលរួមរំលែកទុក្ខចំពោះការវាយប្រហារកាលពីពេលថ្មីៗនេះទៅលើព្រះវិហារអ៊ីស្លាមមួយនៅក្នុងទីក្រុងប៊ីអាល់អាបេតប្រទេសអេស៊ីបនឹងបានទទួលស្គាល់អេស៊ីបថាជាដៃគូការពារប្រទេសដ៏សំខាន់មួយជាមួយសហរដ្ឋអាមេរិកលោករដ្ឋមន្ត្រីការពារប្រទេសសហរដ្ឋអាមេរិកម៉ាទីសបានកត់សម្គាល់ពីសារៈសំខាន់របស់អេស៊ីបដល់ស្ថិរភាពនៅតំបន់មជ្ឈមបូព៌ានិងការបន្តរបស់អេស៊ីបក្នុងការប្រយុទ្ធប្រឆាំងអំពើភេរវកម្មនិងការខំប្រឹងប្រែងដើម្បីការពារព្រំដែនរបស់អេស៊ីបរបាយការណ៍ស្ដីពីជំនួបនោះបានប្រោយដឹងថាមេដឹកនាំទាំងពីរបានពិភាក្សាបញ្ហាសន្តិសុខក្នុងតំបន់មជ្ឈមបូព៌ានឹងពិភាក្សាអំពីសេចក្តីប្រាថ្នារួមដើម្បីធ្វើកិច្ចសហប្រតិបត្តិការស្តីពីបញ្ហាភេរវកម្មនិងបញ្ហានៅក្នុងតំបន់ការពីដំបូងនៅលើយន្តហោះទៅកាន់រដ្ឋធានីលើកែលោករដ្ឋមន្ត្រីការពារប្រទេសអាមេរិកម៉ាទីសបានប្រាប់ពួកនាយកព័ត៌មានថាកិច្ចសហប្រតិបត្តិការប្រឆាំងភេរវកម្មជាមួយអេស៊ីបកំពុងរីកកាន់តែធំឡើង
លោកនិយាយទៀតថាសហរដ្ឋអាមេរិកនៅតែតាំងចិត្តដល់ចំណងតាក់ទងដល់ខ្លាំងជាមួយរដ្ឋាភិបាលក្រុងលឺគែធ្វើឲ្យមានការផ្អឹបជំនួយខាងយោធាដល់អេស៊ីបដោយសារតែពាក់ព័ន្ធនឹងបញ្ហាសិទ្ធិមនុស្សកាលពីឆ្នាំទៅក៏ដោយឧត្តមសេនីយ៍កម្ពុជាម្នាក់របស់សហរដ្ឋអាមេរិកនៅក្នុងប្រទេសអាហ្គានីស្ថានបាននិយាយការប្រឆាំងសៅថាយុទ្ធនាការកាលពីពេលថ្មីថ្មីដើម្បីចាប់ផ្ដើមវាយប្រហាររួមគ្នាប្រឆាំងនឹងប្រភពប្រាក់ចំណូលរបស់ពួកតាលីបានបានបំផ្លាញថ្នាំញៀនដែលមានតម្លៃជាង50លានដុល្លារនៅក្នុងខេត្តហែលម៉ែនភាគខាងត្បូងអាហ្គានីស្ថានអាហ្គានីស្ថានផលិតអភិនប្រហែល 85% របស់ពិភពលោកប្រាក់ចំណូលមកពីថ្នាំញៀនមានប្រហែល 60% នៃថវិការបស់ក្រុមតាលីបាននេះយោងតាមការវាយតម្លៃរបស់យោធាសហរដ្ឋអាមេរិកលោកឧត្តមសេនីយ៍ John Nicholson បាននិយាយថានៅក្នុងយុទ្ធនាការរួមគ្នាកាលពី 3-4 សប្តាហ៍មុនយើងបានបំផ្លាញថ្នាំញៀនដែលមានតម្លៃប្រហែល50លានដុល្លារនៅក្នុងខេត្តហែលម៉ែននេះជាក្បាលម៉ាស៊ីនហិរញ្ញវត្ថុរបស់ក្រុមតាលីបានហើយក្រុមថ្នាំញៀនតាលីបានលោកឧត្តមសេនីយ៍មានបញ្ជាការកងទ័ពអាមេរិកនឹងធ្វើបេសកកម្មនិងជាប្រធានរបស់អង្គការអូតង់នៅក្នុងប្រទេសអាហ្គានីស្ថានដែរការប្រឆាំងថ្នាំញៀនរួមផ្សំការវាយប្រហារតាមអាកាសក្នុងថ្មើរជើងបានចាប់ផ្ដើមកាលពីថ្ងៃទី19ខែវិច្ឆិកាហើយចាប់តាំងពីពេលនោះមកបានបំផ្លាញរោងចក្រនិងកន្លែងផលិតហេរ៉ូអ៊ីនមួយចំនួនលោកឧត្តមសេនីយ៍នីជសុនបាននិយាយថានៅពេលដែលបានទទួលការអនុញ្ញាតពីប្រធានាធិបតីខៃសីហាដែលជំរុញឲ្យមានការបង្ក្រាបដើម្បីទប់ស្កាត់ភេរវកម្មនិងប្រាក់ចំណូលរបស់ពួកគេអស់លោករដ្ឋមន្ត្រីការបរទេសមកពីតំបន់បាល់កង់ភាគខាងលិចនិយាយថាការធ្វើឲ្យប្រសើរឡើងនៅចំណងតាក់ទងរវាងតំបន់អឺរ៉ុបនិងសហរដ្ឋអាមេរិកនឹងក្លាយជាការសំខាន់មួយដើម្បីធ្វើឲ្យមានស្ថិរភាពនៅតំបន់អឺរ៉ុបភាគអាគ្នេយ៍ដែលអ្នកជំនាញខ្លះពណ៌នាថាជាការគួរថ្នាក់ដល់ឥទ្ធិពលប្រឆាំងជនបរទេសលោកខាងលិចនោះក្នុងសន្និសីទមួយនៅរដ្ឋធានីវ៉ាស៊ីនតោនស្ដីពីយុទ្ធសាស្ត្ររបស់សហរដ្ឋអាមេរិកនៅក្នុងតំបន់ពួកមន្ត្រីបានប្រាប់ VOA នៅក្នុងកិច្ចសម្ភាសដាច់ដោយឡែកពីគ្នាថាការពង្រីកសន្តិសុខនិងសមាជិកភាពរបស់អង្គការអូតង់ជាការសំខាន់ដល់សន្តិសុខអឺរ៉ុបហើយនឹងការគ្រប់គ្រងតាមបែបលទ្ធិប្រជាធិបតេយ្យប្រកបដោយចីរភាពមួយប្រជាពលរដ្ឋហុងឌូរ៉ាស់បានផ្អាកសិទ្ធិខ្លះដែលបានចែងដោយរដ្ឋធម្មនុញ្ញហើយបានដាក់បំរាមគោចររយៈពេល10ថ្ងៃចាប់ពីម៉ោង6ម៉ោង6រសៀលរហូតដល់6ព្រឹកក្នុងការខំប្រឹងប្រែងមួយដើម្បីផ្ដល់កម្លាំងផ្ដល់ឲ្យកងកម្លាំងសន្តិសុខនៅអំណាចអ្វីដែលពួកគេអាចត្រូវការដើម្បីត្រួតត្រាការតវ៉ាប្រឆាំងដែលបានកើតមានឡើងបន្ទាប់ពីចន្លោះបោះឆ្នោតប្រធានាធិបតីកាលពីថ្ងៃអាទិត្យសប្តាហ៍មុនលោកអាយបាដាយាសមន្ត្រីនៃក្រុមប្រឹក្សារដ្ឋមន្ត្រីបានប្រាប់បាននិយាយថាការផ្អាកការធានាដែលកំណត់ដោយរដ្ឋធម្មនុញ្ញនេះបានទទួលការយល់ព្រមដូច្នេះកងកម្លាំងប្រដាប់អាវុធនិងប៉ូលីសជាតិអាចរៀងគប់អំពើហិង្សាដែលឆាប់ឆេះនៅក្នុងប្រទេសនោះខាងរាជគណៈបកសង្គ្រោះជាតិ6នាក់រួមគ្នាជាមួយនឹងលោកសំរងស៊ីបានមកជួបជាមួយនឹងអ្នកតំណាងរាជនិងមន្ត្រីសហរដ្ឋអាមេរិកដើម្បីស្វែងរកអន្តរាគមន៍ទប់ស្កាត់ការធ្លាក់ចុះនៃលទ្ធិប្រជាធិបតេយ្យនៅកម្ពុជាក៏ប៉ុន្តែមន្ត្រីរដ្ឋាភិបាលកម្ពុជាចាត់ទុកថានោះជាយុទ្ធនាការមួយដែលនឹងមិនទទួលបានជោគជ័យនោះទេលោកម៉ែនកំសែងនៃ VOA ជូនសេចក្តីរាយការណ៍ពីបញ្ហានេះពីរដ្ឋធានី Washington ដូចតទៅក្រុមអ្នកតំណាងរាជកម្ពុជាបាននាំគ្នាចូលមកជួបពិភាក្សាជាមួយនឹងមន្ត្រីនិងអ្នកតំណាងរាជសហរដ្ឋអាមេរិកនៅរដ្ឋធានី Washington ដោយសម្ដែងពីការព្រួយបារម្ភនៃការធ្លាក់ចុះលទ្ធិប្រជាធិបតេយ្យនៅកម្ពុជាជំនួបកាលពីពាក់កណ្ដាលខែវិច្ឆិកាកន្លងទៅនេះជាទិដ្ឋភាពមួយដែលកម្របានឃើញក្នុងរយៈពេលជិត10ឆ្នាំនេះកាលពីពាក់កណ្ដាលឆ្នាំ2009ទិដ្ឋភាពស្រដៀងគ្នានេះបានកើតមានម្ដងដែរដែលក្រុមអ្នកតំណាងរាស្ត្រមកពីគណបកចំនួន3គឺគណបកប្រជាជនកម្ពុជាគណបកសំរងស៊ីនិងគណបកសិទ្ធិមនុស្សបានមកជួបសមាភិកាសហរដ្ឋអាមេរិកដើម្បីសិក្សាពីតម្លាភាពរបស់រដ្ឋាភិបាលតុល្យភាពអំណាចនិងស្វែងរកវិធីពង្រឹងលទ្ធិប្រជាធិបតេយ្យនៅក្នុងប្រទេសកម្ពុជាកម្មវិធីនៅពេលនោះរៀបចំដោយវិទ្យាស្ថានជាតិប្រជាធិបតេយ្យ NDI វិទ្យាស្ថានសាធារណរដ្ឋអន្តរជាតិ IRI និងវិទ្យាស្ថានតំណាងរដ្ឋាភិបាលរបស់សហរដ្ឋអាមេរិកប៉ុន្តែនៅលើកនេះក្រុមអ្នកតំណាងរាស្ត្រចំនួន6រូប
ដែលមកពីគណៈបកសង្គ្រោះជាតិហើយដឹកនាំដោយលោកសំដងស៊ីអតីតប្រធានគណៈបកបានមករៀបរាប់ពីការរំលាយគណៈបកប្រឆាំងដ៏ធំនៅកម្ពុជានិងស្នើសុំឲ្យសហរដ្ឋអាមេរិកធ្វើអន្តរាគមន៍ដើម្បីទប់ស្កាត់ប្រទេសកម្ពុជាមិនឲ្យធ្លាក់ទៅក្នុងការដឹកនាំផ្ដាច់ការអ្នកតំណាងរាស្ត្រទាំងនោះមានលោកសីជូឡុងសុមារាលោកអេងឆៃអៀងលោកនុតរំដួលលោកហូវ៉ាន់លោកតូវ៉ាន់ច័ន្ទនិងលោកអ៊ុចសេរីយុទ្ធអ្នកតំណាងរាស្ត្រទាំងនេះបានជួបជាមួយនឹងអ្នកតំណាងរាស្ត្រសហរដ្ឋអាមេរិកដ៏មានឥទ្ធិពលជាច្រើនរូបក្នុងនោះមានលោក Alan Lowenthal និងលោក Steve Chabot សហប្រធានក្រុមការងារទទួលបន្ទុកកិច្ចការកម្ពុជាលោក Cory Gardner ដែលជាសមាជិកព្រឹទ្ធសភាសហរដ្ឋអាមេរិកនិងជាប្រធានអនុគណៈកម្មាធិការកិច្ចការទ្វីបអាស៊ីភាគខាងកើតក្នុងគណៈកម្មាធិការកិច្ចការបរទេសនៃព្រឹទ្ធសភាសហរដ្ឋអាមេរិកលោកតូវ៉ាន់ច័ន្ទអ្នកតំណាងរាស្ត្រប្រចាំមណ្ឌលខេត្តកណ្ដាលបានបញ្ជាក់ថានេះគឺជាលើកទី1របស់លោកហើយដែលបានមកជួបជាមួយនឹងមន្ត្រីនិងអ្នកតំណាងរាស្ត្រសហរដ្ឋអាមេរិកនៅរដ្ឋធានី Washington ខ្ញុំសង្កេតឃើញថាក្នុងដំណើរបេសកកម្មរបស់យើងជើងនេះមកជួបកន្លែងណាគ្រប់កន្លែងទាំងអស់ហ្នឹងឃើញគេយល់រឿងហើយគេពន្យល់អំពីសកម្មភាពហើយនឹងគេនឹងត្រូវធ្វើឲ្យយើងស្ដាប់ហើយខ្ញុំមើលឃើញថាមានប្រសិទ្ធភាពហើយនឹងគ្រោះថ្នាក់សម្រាប់រដ្ឋាភិបាលដែលកំពុងតែធ្វើមកលើគណៈបកសង្គ្រោះជាតិវិបត្តិនយោបាយនៅកម្ពុជាបានចាប់ផ្ដើមពីខែកញ្ញានៅពេលដែលកងកម្លាំងប៉ូលីសបានចាប់លោកកឹមសុខាប្រធានគណៈបកសង្គ្រោះជាតិទៅដាក់ពន្ធនាគារហើយចោទពីបទក្បត់ជាតិយុទ្ធនាការបង្ក្រាបលើក្រុមអ្នកប្រជាធិបតេយ្យនេះបន្តមកលើអ្នកសារព័ត៌មានឯករាជ្យអង្គការសង្គមស៊ីវិលនិងសូម្បីតែវិទ្យាស្ថានជាតិប្រជាធិបតេយ្យដែលធ្លាប់រៀបចំដំណើរទស្សនកិច្ចឲ្យអ្នកតំណាងរាស្ត្រពីពេលមុនក៏ត្រូវបានបណ្តេញចេញពីប្រទេសកម្ពុជាផងដែរតុលាការកំពូលបានសម្រេចរំលាយគណៈបកសង្គ្រោះជាតិកាលពីថ្ងៃទី16ខែវិច្ឆិកាដែលចោទពីបទក្បត់ជាតិខុបខិតជាមួយនឹងសហរដ្ឋអាមេរិករៀបចំធ្វើបដិវត្តពណ៌ហើយបានហាមឃាត់មន្ត្រីចំនួន118នាក់មិនឲ្យធ្វើនយោបាយចំនួន5ឆ្នាំអ្នកតំណាងរាស្ត្រចំនួន55នាក់និងសមាជិកក្រុមប្រឹក្សាឃុំសង្កាត់ជាង5000នាក់ត្រូវបាត់បង់តំណែងលោកហូវ៉ាន់អ្នកតំណាងរាស្ត្រនៃគណៈបកសង្គ្រោះជាតិប្រចាំមណ្ឌលរាជធានីភ្នំពេញបានដាក់កំហុសទៅលើលោកនាយករដ្ឋមន្ត្រីហ៊ុនសែនក្នុងការធ្វើឲ្យលទ្ធិប្រជាធិបតេយ្យនៅកម្ពុជាដើរថយក្រោយដោយសារតែលោកហ៊ុនសែនម្នាក់គត់អាចធ្វើឲ្យប្រទេសយើងធ្លាក់ទៅដល់កម្រិតគ្រោះថ្នាក់បាត់បង់ប្រជាធិបតេយ្យទៅជាអំពើផ្ដាច់ការគឺយើងទាំងអស់គ្នាសោកស្ដាយហើយយើងទាំងអស់គ្នាទាំងខ្ញុំទាំងគណៈបកទាំងប្រជាពលរដ្ឋគឺនឹងតស៊ូមតិយ៉ាងណាគឺឲ្យបានលទ្ធិប្រជាធិបតេយ្យនិងការដឹកនាំមួយដ៏ត្រឹមត្រូវនៅប្រទេសកម្ពុជាឡើងវិញព្រោះយើងតស៊ូនេះច្រើនឆ្នាំហើយនេះហើយតែជាគោលដៅរបស់យើងលោកហូវ៉ាន់ដែលជាប្រធានគណៈកម្មាធិការអង្គហេតុបោះសម្អាតនិងប្រឆាំងអំពើពុករលួយនៃរដ្ឋសភាបានលើកឡើងថាការគ្រប់គ្រងមកលើគណៈបករបស់លោកនៅរាជធានីភ្នំពេញមានច្រើនដោយសារពលរដ្ឋយល់ពីសកម្មភាពនយោបាយរបស់គណៈបកសង្គ្រោះជាតិដែលលើកកម្ពស់ការប្រកួតប្រជែងតាមលទ្ធិប្រជាធិបតេយ្យលោកថាការចោទពីបដិវត្តពណ៌គឺជាការមើលងាយដល់ពលរដ្ឋទៅវិញទេកុំមើលងាយគាត់ថាគាត់មិនចេះមើលគេដឹងច្បាស់ថាគណៈបកសង្គ្រោះជាតិគឺធ្វើការដើម្បីជាតិមិនមែនធ្វើការដើម្បីបដិវត្តពណ៌ទេបាច់បដិវត្តពណ៌ស្អីទៀតបើសំលេងឈ្នះតរហូតហ្នឹងសំលេងឈ្នះតរហូតហ្នឹងហើយបើអាណត្តិ2018កាន់តឡើងទៅទៀតតើបដិវត្តពណ៌ស្អីគឺវាឈ្នះហើយទៅធ្វើបដិវត្តពណ៌ស្អីព្រោះថាយើងឈ្នះដោយសិលឹកឆ្នោតយើងដើរឆ្ពោះទៅរកការបោះឆ្នោតដោយការបោះឆ្នោតត្រឹមត្រូវដោយសេរីនឹងយុទ្ធតោហើយនាំមកនឹងការផ្លាស់ប្ដូរជាវិជ្ជមាននេះជាគោលម្ដងរួមរបស់គណៈបកយើងម្ដងមកកាលគេសង្កេតឃើញវត្តមានរបស់លោកហូវ៉ាន់ជាមួយនឹងក្រុមកម្មករដែលតវ៉ាហើយពេលខ្លះលោកក៏ត្រូវអាជ្ញាធរបណ្ដេញចេញផងដែរក្នុងពេលដែលចូលរួមដោះស្រាយបញ្ហារបស់ពួកគេនៅក្នុងចំណោមភ័ស្តុតាងដែលរដ្ឋាភិបាលបានប្រើប្រាស់ដាក់បន្ទុកគឺមានរូបភាពបាតកម្មកាលពីចុងឆ្នាំ2013និងដើមឆ្នាំ2014ដែលគណៈបកសង្គ្រោះជាតិតវ៉ាប្រឆាំងនឹងលទ្ធផលឆ្នោតលោកហូវ៉ាន់ដែលធ្លាប់បានដឹកនាំបាតកម្មបានបញ្ជាក់ថាការពិតយើងតស៊ូមតិដោយអហិង្សាទោះជាយើងធ្លាប់ធ្វើបាតកម្មមកក៏ដោយគឺបាតកម្មនោះគឺសំដៅលើការដូរគោលជបជាថ្មីនេះហើយដែលយើងធ្វើទៅដល់ទឹកដៅរបស់យើងមានបដិវត្តពណ៌ស្អីក្នុងការបោះឆ្នោតជាតិឆ្នាំ2013គណៈបកប្រឆាំងបានឈ្នះនៅរាជធានីភ្នំពេញ
ខេត្តកំពង់ស្ពឺកណ្ដាលព្រៃវែងនិងខេត្តកំពង់ចាមដែលជាខេត្តកំណើតរបស់លោកនាយករដ្ឋមន្ត្រីហ៊ុនសែនលោកអ៊ុចសរិយុទ្ធអ្នកតំណាងរាជមណ្ឌលកំពង់ចាមបានបញ្ជាក់ថាយើងដឹងហើយប្រវត្តិសាស្ត្រនៃប្រជាប្រដ្ឋដែលរស់នៅក្នុងខេត្តកំពង់ចាមតាំងពីទសវត្ស60ប្រជាប្រដ្ឋមានការយល់ហើយមានការរើបម្រាស់ទៀមទាលទ្ធិជាតៃតាំងពីជំនាន់នោះមកម្លេះលោកសរិយុទ្ធយល់ថាបន្ទាប់ពីការរំលាយគណៈបក្សសង្គ្រោះជាតិដោយតុលាការកំពូលគឺប្រជាពលរដ្ឋកំពុងតែនៅស្ងៀមមួយអន្លើសិនហើយរងចាំមើលថាតើយុទ្ធសាស្ត្របែបណាឬក៏វិធីសាស្ត្របែបណាដែលគណៈបក្សសង្គ្រោះជាតិនឹងផ្ដល់ជូនសកម្មជនថានឹងត្រូវអនុវត្តយ៉ាងម៉េចលោកសរិយុទ្ធបានស្នើសុំឲ្យពលរដ្ឋបន្តការអត់ធ្មត់សូមរក្សានៅភាពអត់ធ្មត់យើងមិនយូរទេនៅយើងនឹងទទួលបានជ័យជំនះហើយនឹងទទួលគោលដៅរបស់យើងហើយសូមបងប្អូនទាំងអស់ធ្វើម៉េចចូលរួមឲ្យបានច្រើននៅជុំវិញគណៈបក្សសង្គ្រោះជាតិដើម្បីយើងតស៊ូដើម្បីសង្គ្រោះជាតិយើងដែលកំពុងស្ថិតនៅក្នុងភាពមហន្តរាយដ៏គ្រោះថ្នាក់នៅពេលខាងមុខគណៈបក្សសង្គ្រោះជាតិបានដាក់ចេញនូវយុទ្ធសាស្ត្រចំនួន3ចំណុចដើម្បីដោះស្រាយវិបត្តិនយោបាយនៅកម្ពុជាក្នុងនោះមានដូចជាការស្នើឲ្យអន្តរជាតិដាក់ទណ្ឌកម្មលើរដ្ឋាភិបាលកម្ពុជាដោះលែងលោកកឹមសុខាប្រធានគណៈបក្សនិងអ្នកទស្សនយោបាយដទៃទៀតក៏ដូចជាការបើកលំហសេរីភាពសម្រាប់អ្នកសារព័ត៌មានឯករាជ្យនិងអនុញ្ញាតឲ្យគណៈបក្សសង្គ្រោះជាតិបានចូលរួមការបោះឆ្នោតជាតិនៅឆ្នាំ2018លោកអេងឆៃអៀងអនុប្រធានគណៈបក្សសង្គ្រោះជាតិបានបញ្ជាក់ថារហូតមកដល់ពេលនេះសម្ពាធមានពីប្រចាំប្រទេសមានដូចជាសហរដ្ឋអាមេរិកសហគមន៍អឺរ៉ុបអូស្ត្រាលីនិងបារាំងជាដើមលោកបានបន្ថែមថាប្រកម្មនេះគឺគេមិនថយទេដោយកាលណាលោកហ៊ុនសែនមិនថយក្រោយគឺគេនឹងចាត់ចេញការជាក់ស្ដែងជាបន្តបន្ទាប់ទៀតបាទលោកនុតរំដួលអ្នកតំណាងរាជមណ្ឌលកំពង់ស្ពឺបានថ្លែងថាបើទោះបីជាខេត្តនេះមានកម្មកររោងចក្រកាត់ដេរជាច្រើនប៉ុន្តែលោកយល់ថាពួកគេនឹងមិនមានប្រតិកម្មអ្វីទេប្រសិនបើមានការដាក់ទណ្ឌកម្មពីអន្តរជាតិប្រជាពលរដ្ឋភាគច្រើនកម្មកករកម្មការនីភាគច្រើនអត់មានការព្រួយបារម្ភទេឥឡូវនេះអត់មានការព្រួយបារម្ភយ៉ាងម៉េចមកខ្ញុំជំរាបជូនថាអត់មានការព្រួយបារម្ភគាត់ថាទោះបីគណៈបកប្រជាជនណាទទួលយកសម្លេងឆ្នោតរបស់គណៈបកសង្គ្រោះជាតិណាទៅកាន់កាប់បង្កើតស្អីក៏ដោយរឿងរោងចក្រឬស្អីស្អីក៏ដោយគាត់ថាប្រាក់ខែរបស់គាត់នៅតែប៉ុណ្្នឹងដដែលហើយគាត់មានជំនឿថាកាលណាគណៈបកសង្គ្រោះជាតិកាន់កាប់ប្រទេសជាតិគឺមានតែគណៈបក្សសង្គ្រោះជាតិដែលអាចជួយជ្រោមជ្រែងប្រជាពលរដ្ឋឲ្យមានការរស់នៅដោយថ្លៃថ្នូរមានអ្នកតំណាងរាស្ត្រនិងសកម្មជនគណៈបក្សសង្គ្រោះជាតិជាច្រើនអ្នកបានរត់ភៀសខ្លួនចេញពីប្រទេសដោយអ្នកខ្លះទៅធ្វើយុទ្ធនាការនៅសហគមន៍អឺរ៉ុបអូស្ត្រាលីសហរដ្ឋអាមេរិកនិងអ្នកខ្លះសម្ងំលាក់ខ្លួននៅប្រទេសថៃជាដើមលោកនុតរំដួលបានបញ្ជាក់ថាលោកនឹងវិលត្រឡប់ទៅប្រទេសកម្ពុជាវិញដោយមិនភ័យខ្លាចពីការហាមឃាត់អ្វីទេខ្ញុំនៅឲ្យមានការព្រួយបារម្ភអីផងបាទខ្ញុំតំណាងរាស្ត្រជាតំណាងរាស្ត្រជាប់ឆ្នោតដោយសារជាបរដ្ឋលោកនុតរំដួលនិងអ្នកតំណាងរាស្ត្រចំនួន6អ្នកផ្សេងទៀតក៏ធ្លាប់ត្រូវបានអាជ្ញាធរចាប់ខ្លួនកាលពីខែកក្កដាឆ្នាំ2014ពាក់ព័ន្ធនឹងការធ្វើបាតកម្មដើម្បីរំដោះទីលានប្រជាធិបតេយ្យសហរដ្ឋអាមេរិកបានបញ្ជាក់ថាការចោទប្រកាន់ថាប្រទេសមហាអំណាចនេះនៅពីក្រោយគណៈបក្សសង្គ្រោះជាតិឲ្យរៀបចំបដិវត្តពណ៌គឺជារឿងមិនពិតហើយគ្មានមជ្ឈដ្ឋានរដ្ឋាភិបាលឬសង្គមស៊ីវិលសហរដ្ឋអាមេរិកណាជឿលើការចោទប្រកាន់នោះឡើយលោកឯកអគ្គរដ្ឋទូតសហរដ្ឋអាមេរិកប្រចាំនៅកម្ពុជាវីលៀមហៃបានបញ្ជាក់ប្រាប់ VOA ក្នុងបទសម្ភាសន៍ផ្ដាច់មុខមួយនៅរាជធានីភ្នំពេញថាបើទោះបីជាមានភាពល្អកកក្នុងទំនាក់ទំនងកម្ពុជានិងសហរដ្ឋអាមេរិកនឹងមានការចោទប្រកាន់នានាដល់សហរដ្ឋអាមេរិកក៏រដ្ឋាភិបាលនៃប្រទេសមហាអំណាចនេះនៅតែបន្តជួយដល់ប្រទេសកម្ពុជាជាពិសេសការពង្រឹងទីផ្សារនិងទាក់ទាញវិនិយោគទុនអាមេរិកមកកម្ពុជាយ៉ាងណាក៏ដោយមានប្រទេសចំនួន2បានប្រកាសសាររើជំនួយរបស់ខ្លួនមកកម្ពុជាប្រទេសស៊ុយអែតបានកាត់បន្ថយជំនួយអភិវឌ្ឍហើយសហរដ្ឋអាមេរិកបានបញ្ចប់ជំនួយដល់គណៈកម្មាធិការជាតិរៀបចំការបោះឆ្នោតលោកនាយករដ្ឋមន្ត្រីហ៊ុនសែនបានប្រកាសថាលោកស្វាគមន៍ការកាត់ជំនួយទាំងអស់របស់សហរដ្ឋអាមេរិកដោយលោកថាអាមេរិកកំពុងតែសម្លាប់លទ្ធិប្រជាធិបតេយ្យនៅកម្ពុជាបន្ទាប់ពីផ្ដួលរូបលោកមណ្ឌលរីឯលោកផៃស៊ីផានរដ្ឋលេខាធិការនៃទីស្តីការគណៈរដ្ឋមន្ត្រីបានចាត់ទុកថាការគៀងគរកម្លាំងនយោបាយនៅក្រៅប្រទេសគឺជាការបាចអង្កាមបញ្ច្រាស់ខ្យល់តែប៉ុណ្ណោះហើយថាបំណងនេះក៏ពុំមានលទ្ធភាពនឹងសម្រេចដល់គោលដៅបាននោះឡើយរីឯការពីរដ្ឋធានី Washington ខ្ញុំម៉ែនគឹមសេង VOA
សង្គ្រាមស៊ីវិលនៅក្នុងសហរដ្ឋអាមេរិកបានបញ្ចប់កាលពីជាង150ឆ្នាំមុនក៏ប៉ុន្តែនាពេលបច្ចុប្បន្ននេះប្រជាពលរដ្ឋអាមេរិកមួយចំនួនបានប្រមូលផ្តុំគ្នានៅលើសមរភូមិសង្គ្រាមកាលពីសម័យនោះដើម្បីសម្ដែងនៅព្រឹត្តិការណ៍ប្រវត្តិសាស្ត្រនេះឡើងវិញយ៉ាងលំអិតពួកគេបានទិញឯកសណ្ឋានអាវុធពិតៗស្វែងរកម្ហូបអាហារដូចសម័យនោះនិងដេកនៅក្នុងតង់នៅលើសមរភូមិសង្គ្រាមរបស់បុព្វបុរសរបស់ពួកគេការសម្ដែងឡើងវិញនេះបានធ្វើឡើងចំពេលដែលប្រជាពលរដ្ឋអាមេរិកភាគច្រើនកំពុងពិភាក្សាដេញដោលគ្នាអំពីអនាគតនៃពោយនីយដ្ឋាននានាដែលតំណាងឲ្យបណ្ដារដ្ឋសហព័ន្ធនៅភាគខាងត្បូងក្នុងសម័យសង្គ្រាមស៊ីវិលអាមេរិកអ្នកស្រី Anush Avetishan នៃ VOA រាយការណ៍អំពីរឿងនេះពីទីក្រុង Gettysburg រដ្ឋ Pennsylvania សហរដ្ឋអាមេរិកហើយលោកភីសុភាដាជួនសេចក្តីប្រាយសម្រួលដូចតទៅលោក Petrosan ស្លៀកឯកសណ្ឋានទាហានសហរដ្ឋអាមេរិកសម័យសង្គ្រាមស៊ីវិលនេះអស់ពេលជាយូរដែលធ្វើឲ្យមានអារម្មណ៍ថាដូចជាការពិតជាជាងការសម្ដែងលោកបញ្ជាកងទ័ពថ្មើរជើងទី124នៃរដ្ឋ New York My father's family came here from Armenia ក្រុមគ្រួសារឪពុកខ្ញុំដែលមកពីប្រទេសអាមេនីបានគេចពីស្ថានភាពនៅក្នុងប្រទេសទូគីមកកាន់សហរដ្ឋអាមេរិកមុនសង្គ្រាមលោកលើកទី1សម្រាប់ខ្ញុំនេះជាបុព្វសិទ្ធិមួយនៅក្នុងការមកទីនេះនឹងរក្សានៅប្រវត្តិសាស្ត្រអាមេរិកដោយសារតែសង្គ្រាមនេះបានជួយបង្កើតសហរដ្ឋអាមេរិកដូចពេលបច្ចុប្បន្ននេះវាដូចជាយើងត្រឡប់ទៅឆ្នាំ1862ឡើងវិញអញ្ចឹងដែលសំបីតែអាហារក៏ដូចសម័យនឹងដែរ Sala we get about a half a kilo per day of this for food and if you are fortunate as I am to be rich enough to spend យើងមានសាច់បីជាន់ប្រហែលកន្លះគីឡូក្នុងមួយថ្ងៃហើយប្រសិនបើមានសំណាងដូចខ្ញុំដែលមានលុយគួសមខ្ញុំអាចមានស្ករអំពៅមួយដុំនិងអាហារពោតលាយជាមួយនឹងទឹកនឹងជៀនជាមួយនឹងខ្លាញ់សាច់បីជាន់នេះជាអាហារពេលព្រឹកពេលល្ងាចនិងពេលយប់របស់ខ្ញុំស្ទើររៀងរាល់ថ្ងៃការខ្វែងគំនិតគ្នារវាងរដ្ឋភាគខាងជើងនិងរដ្ឋភាគខាងត្បូងក្នុងសង្គ្រាមស៊ីវិលអាមេរិកបានបន្តរហូតមកដល់សប្តាហ៍នេះ It said that the South was fighting for independence គេថាពួករដ្ឋខាងត្បូងប្រយុទ្ធដើម្បីឯករាជ្យឯពួករដ្ឋខាងជើងប្រយុទ្ធដើម្បីសេរីភាពទោះបីជាមនុស្សទូទៅគិតថារឿងទាំងពីរនេះដូចគ្នាក៏ដោយតាមពិតវាមិនដូចនោះទេសេរីភាពដែលពួករដ្ឋខាងជើងដណ្ដើមនោះគឺសេរីភាពអ្នកដតីនេះជាកត្តាជំរុញចិត្តដ៏ធំមួយ We fought for just our individuals យើងប្រយុទ្ធដើម្បីសេរីភាពនៃរដ្ឋនីមួយៗនៅភាគខាងត្បូងទាហានភាគច្រើនមិនជឿលើរឿងទាសភាពទេដោយសារពួកគេមិនមែនជាម្ចាស់ទាសករហើយមិនមែនប្រយុទ្ធដើម្បីទាសករនោះទេអ្នកសម្ដែងមួយចំនួនថាការដេញដោលសប្ដាហ៍អំពីការដកបូជនីយដ្ឋានតំណាងឲ្យរដ្ឋភាគខាងត្បូងសម័យសង្គ្រាមស៊ីវិលចេញជាការកឹកខុស You people who tear down monuments are just បើអ្នកបំភ្លេចប្រវត្តិសាស្ត្ររបស់អ្នកអ្នកដូចបំភ្លេចខ្លួនឯងដូច្នោះដែរអ្នកដែលបំផ្លាញបូជនីយដ្ឋានទាំងនេះគឺដូចជាបំផ្លាញប្រវត្តិខ្លួនឯងនិងប្រវត្តិរបស់ខ្ញុំអញ្ចឹងខ្ញុំមានបុព្វបុរសដែលប្រយុទ្ធក្នុងជួរយោធារដ្ឋភាគខាងត្បូងហើយអ្នកដែលបំផ្លាញបូជនីយដ្ឋានទាំងនេះគឺមិនគោរពបុព្វបុរសទាំងនោះមិនគោរពប្រទេសក៏ដូចជាមិនគោរពប្រវត្តិរបស់ខ្លួននិងរូបខ្ញុំផងដែរពួកគេមិនយល់អ្វីនោះទេ Abraham Lincoln in his second inaugural address said with malice towards none and charity for all ខ្ញុំគិតថាយើងគួរធ្វើតាមការថ្លែងរបស់អតីតប្រធានាធិបតី Abraham Lincoln ដែលថាកុំភៀសបាត់នរណាម្នាក់និងធ្វើល្អចំពោះមនុស្សរាល់គ្នាអ្នកដឹងប្រវត្តិសាស្ត្រមួយចំនួនថាវាជាការប្រសើរក្នុងការស្វែងយល់និងដកស្រង់មេរៀនពីប្រវត្តិសាស្ត្រពីរដ្ឋធានី Washington ខ្ញុំភីសុភាដា VOA អស់លោកអ្នកនាងជាទីមេត្រីនៅក្នុងការផ្សាយរបស់ VOA នៅរាត្រីនេះពីម៉ោង 8:30 នាទីដល់ម៉ោង 9:30 នាទីសូមលោកអ្នកនាងរងចាំស្ដាប់សេចក្តីរាយការណ៍ព័ត៌មានថ្មីៗពីប្រទេសកម្ពុជាពីតំបន់អាស៊ីនិងពីជុំវិញពិភពលោកតទៅទៀតនេះលោកចឹងពូជីននឹងជូនព័ត៌មានអន្តរជាតិបញ្ចប់ចាសសូមអញ្ជើញលោកពូជីនអរគុណលោកអាលីអាប់ឌុលឡាសាឡេអតីតប្រធានាធិបតីនៃប្រទេសយេម៉ែនបាននិយាយថាលោកនឹងបើកការចរចាជាមួយក្រុមចម្រុះដែលដឹកនាំដោយប្រទេសអារ៉ាប៊ីសាអូឌីតលោកសាឡេបានធ្វើសេចក្តីថ្លែងការណ៍នៅពេលដែលពួកឧទាមដែលគ្រប់គ្រងលោកបន្តប្រយុទ្ធកងទ័ពចម្រុះនៅក្នុងរដ្ឋធានីសាណាអាលោកសាឡេបាននិយាយទៀតថាលោកបានប្រុងប្រៀបរួចហើយដើម្បីចាប់ផ្ដើមធ្វើការចរចាប្រសិនបើការរាំងខ្ទប់របស់ប្រទេសអារ៉ាប៊ីសាអូឌីតដល់ប្រទេសយេម៉ែនបានត្រូវលុបចោលនោះលោកបាននិយាយនៅក្នុងសន្ទរកថាតាមទូរទស្សន៍ថាខ្ញុំអំពាវនាវដល់បងប្អូនរបស់យើងនៅក្នុងប្រទេសជិតខាងឲ្យបញ្ឈប់ការឈ្លានពានរបស់ពួកគេហើយនឹងលុបចោលការរាំងខ្ទប់នោះទូរទស្សន៍របស់រដ្ឋសេរីបានរាយការណ៍ថាសេរីបានបាញ់ទម្លាក់កញ្ជួចមីស៊ីលរបស់អ៊ីស្រាអែលយ៉ាងហោចណាស់ក៏2
កាលពីព្រឹកថ្ងៃសៅរ៍ដែលដៅទៅលើទីតាំងយោធាអ៊ីសរ៉ាអែលបានបាញ់កំយួនមីស៊ីលជាច្រើនគ្រាប់អង្គការសិទ្ធិមនុស្ស Syrian Observatory ដែលមានទីតាំងនៅក្នុងចក្រភពអង់គ្លេសបានប្រាប់ឲ្យដឹងថាកំជួយមីស៊ីលនោះប្រហែលជារបស់អ៊ីសរ៉ាអែលហើយការវាយប្រហារនោះបានធ្វើឲ្យមានការផ្ទុះយ៉ាងខ្លាំងលោកប្រធានាធិបតីសហរដ្ឋអាមេរិកដូណាល់ត្រាំបានសរសើរប្រសិទ្ធភាពដែលបានអនុម័តសេចក្តីព្រៀងច្បាប់ពន្ធដារដ៏ធំមួយរបស់គណៈបក្សសាធារណរដ្ឋកាលពីព្រឹកថ្ងៃសៅរ៍ដោយបានប្រាប់ពួកនាយកព័ត៌មាននៅខាងក្រៅសេតាវិមានថាវិធានការនេះទាមទារឲ្យមានការកាត់បន្ថយពន្ធដារដ៏ធំបំផុតនៅក្នុងប្រវត្តិសាស្ត្ររបស់ប្រទេសយើងកាលពីរសៀលថ្ងៃសៅរ៍នៅឯពិធីរៃអង្គាសប្រាក់របស់គណៈបក្សសាធារណរដ្ឋក្នុងទីក្រុងញូវយ៉កប្រធានាធិបតីត្រាំបានចាត់ទុកការអនុម័តនេះជាសក្តីព្រៀងច្បាប់ដ៏ជោគជ័យដ៏ធំមួយកាលពីព្រឹកថ្ងៃសៅរ៍នោះដែរប្រធានាធិបតីត្រាំបានសរសើរមេដឹកនាំប្រសិទ្ធភាពជាន់ខ្ពស់ពីរនាក់ខាងគណៈបក្សសាធារណរដ្ឋគឺលោក Mitch McConnell មេដឹកនាំសម្លេងភាគច្រើនរបស់ប្រសិទ្ធភាពហើយនិងលោក Orrin Hatch ប្រធានគណៈកម្មាធិការហេរ៉ាញ់វត្ថុរបស់ប្រសិទ្ធិដែលបានបោះឆ្នោតឲ្យមានការអនុម័តសេចក្តីព្រៀងច្បាប់នោះភរិយារបស់អ្នកស្រាវជ្រាវសាកលវិទ្យាល័យ Princeton ម្នាក់ដែលត្រូវបានឃុំខ្លួននៅក្នុងប្រទេសអ៊ីរ៉ង់បានអង្វរសុំឲ្យប្រធានាធិបតីត្រាំជួយធ្វើអន្តរាគមន៍ភរិយារបស់លោកស៊ីវវ៉ាងដែលជានិស្សិតនៃសាកលវិទ្យាល័យ Princeton សហរដ្ឋអាមេរិកដែលជាប់ពន្ធនាគារនៅក្នុងរដ្ឋធានីតេរ៉ង់នៃប្រទេសអ៊ីរ៉ង់លើបទចោទប្រកាន់ពីការធ្វើចារកម្មខណៈដែលកំពុងស្រាវជ្រាវដើម្បីសរសេរនិក័យប្របត្តិនៅក្នុងប្រទេសអ៊ីរ៉ង់នោះកំពុងអង្វរសុំលោកប្រធានាធិបតីសហរដ្ឋអាមេរិកដូណាល់ត្រាំឲ្យធ្វើអន្តរាគមន៍ក្នុងរឿងក្តីរបស់ប្តីលោកស្រីដោយនិយាយថាសេតវិមានជាសេចក្តីសង្ឃឹមរបស់ខ្ញុំនៅក្នុងកិច្ចសម្ភាសជាមួយ VOA ផ្សាយជាភាសាកុកងឺលោកស្រីហូគឺភរិយារបស់លោកវ៉ាងបាននិយាយថាខ្ញុំបានព្យាយាមគ្រប់វិធីទាំងអស់ការពីអតីតកាលក៏មិនតែនៅទីបញ្ចប់សេតវិមានត្រូវតែចាត់វិធានការដើម្បីជំរុញឲ្យប្រទេសអ៊ីរ៉ង់ដោះលែងប្តីរបស់ខ្ញុំកម្មវិធីផ្សាយរបស់ VOA នៅវេលាព្រឹកនេះចប់តែត្រឹមនេះក៏ប៉ុន្តែលោកអ្នកនាងនៅអាចស្ដាប់ឬអានព័ត៌មានរបស់ VOA ឡើងវិញបានតាមរយៈគេហទំព័រដែលមានអាសយដ្ឋាន khmer.voanews.com